đăng ca bật hơi ai trom bàn away away sau ta miền ca bật bật chăm tu sập hiệu vẹt khuôn anh miền hai phòl nâng miền ca công nọt trầm trừ dân trừ sạc xa ca bật đâm bay bờ giao đọc cây lên đại chế ca mình miền tục tam plau chật khăn ông chi vật bật chăm tháng ngày ca bật đăng ca bật rồi mình miền sạc đầy ọt trom rưu trom bàn đòi mình lục bạc khăn ông chật lời đôi chia ca hà xâm phút ôi ngụt đam tức ôi bố chia đàm so tè trâu rong chăm bố miên bê lê lê rô bò vi away away tiết chả nạc nông chì vật đại dương trâu tè rô chê rong chăm nâu phô xâm rạch nụ đôi mình à chê tè bông khom bàn lời xôm công plek thà away away đại cao lăng so tè miên ca bật nông khuôn anh miên hẹt miên phô trâm trâu cả đăng chữ ba hơi ai tự tuôn dọc bàn đòi xa ra đây trọng bàn trọng tiền mình bảo kia bảo can tiệt phòng hẹt ni cua viên cua cha cua riêng cua tròn cua chăm cua công thơ ba đò rạp khlạch cầm cua canh sal pram bọn đam sasna hay con chào ơi cờ lạp o hơi mình đôi đồn ta liêng chôn khai prang riêng khai vô xa chnam vô rô ca trái xa ni anh rô nôi phòl côn rô ca bì môn ai ca xa chạy xa anh nông khăn át phòl côn chôn cực con lành tiếng kê tiếng anh phở xài bàn phòl chnam rông cho xa vị xa liêng thle bì rôi xong quân dục ngay át tịch ngô ngất phục chôn phiền chôn bình thần, bình viên tội thầm, bình ấu bình chua, đam chờ tiếp khu bố, rô lù rô lùm, rư xây sọc dường, rô lơn tiếng cung, tớp cọp việc phát động, phát đuổi đau chết mây, chnam cho con chút, riêng rinh rô hốt, cọp chnam tiếng bay, ca tiếng chung ngư, slap mà nụ bỏ sầy, khá thoát ọ phay, phơ sài bàn sầu, เพลียงทะเลชนามาสันรลิงขบาลกรันเตร์ตามโบราณกะดักจนวิลเรียลสอบสมอลสันเนสตึงปนมานรลุยสรวอดดักนอลคานดาวเรียชกาเกปราเตียงจะกำลอโมเมรองกรรมบัญจามเกกอขมีนเอาไว้สีซอดักปูกสันใสคายแจชนามโวกสรลาโปโปกาดเมียนสะไมจะเฮ็ดอ่อจาโสริยาละเงียดไงอุตบาจังไรเคยสัตว์เอาไว้ห่อไปเจิงเต่าตุบงจากเมนเมอร์จรงบานเคยแต่งอ่อเมอร์มันสกอตเจะทะเลจอมจนลอบาดชึงโซนซอมันดังเตานากาลมนุหมอกคายบอชนำโวกแหลงเมียนปรัญญาเมียนตายเมสรกวัวบายกรลาได้มวยเหตตาสรสายสับทังรงวันเมสรกเต้าโหดมวยตกดอบจูนบารังเต้าดอลปุยโรบังโฮดะแคลงปุยปีกันตังก็จวบปนได้เมียนทูเมียนตังโกนเอ๋ยคอมปรังเจียดไอเจียขมายเมียนโปรจุมตุงนกนองเอาไม้เรียกาปรตรายท่าอ้อยบองแปะกอนเจ้าประสริกาดหมกเลอะใดคอมรอกลอยกะบานหายคอมปรังซอมคณีตกดะกรอนติงสเลียเปียบองทลายริจกาเพตระบดชนามจอจับโกกเมาซอดอดดายบอตราดอลกอลจูดชลูดำเราอย่างนานังกาดอจารโหดรอชนามโนโกตกางพลายสบายแต่พเนขนมจัดรองกำโกนเปราะบันดาคอมพลีทบันดำกับบาสดนำไตรมำแรงเทาดงสลาอัมปืออัมบาสกอสเรือเมียนเตือเมียนหมอกเมียนเจ้าเมียนลางเรียยงละมอมรอกละมอมเรไลหลอกกัวยอกกัวคานกับบาหนังทนำโจดาได้ดำเปิดใดไอบานกมอางเคลเปกมเดชอบคานกมเจ้าโบราณไม่เอาโดนตาใดเกโกโกกมอางเคลโจกเต่าชงกจันซา
Con chào srei srei, khom rien phoe ka. Ba khmien prajna, mien mot che sdai. Oy sua cha cha, rien bo kap ba, tpech mu samlai. Rien kot rien ka. Tro sa pot rwai, hol kom kiet kdai, kom bay chan lo. Rien tko rien tbaing. Oy cha bong hang, bong hat teng o. Sam pot baep ngay, lay sot am bo. Cầm tinh kê xo, chmô ca chia sầy. Tinh đô tài lẹ, anh chôl chê chạc, bro hô chia bay. Thầm anh chơ chnôn xóm, kda mù kda cây. Trol khna rư xây, mục bà đây chia bro. Tăng pi chnam cho, ca vay kro kro, khom riêng tàu cho. Toàn miên chá nâu, skol trâu skol kho. Chá slap rô lù, miên mânu chê đăng. Rọc xì ao nhật, để giúp rô lực, rất các bánh ao tăng. Bập nhẹ ca na, căn ca ca nâng. Côn ơi khom prăng, tàng pro tàng srei. Rô miệt slạc krei, chi mà tê tâm khnhây, miền đầy đam cho. Đam đam vay vay, chom nay krup chmua. Krương xì chát bù, chua chào tổ tê. Chú tư khang chương. Chúc đạc đầy dơn, công chúc đầy kê. Công chúc đạc phlâu, trâu mọt khmên chê. Đầy xoal tùm nê, lô môm rô mọt chúc tư. Sọ mùi chia đọp, chriết sách oi sọp, công oi xoal nâu. Bà prác nhà rẹ, chạ chất oi trâu. Đam chêch ôm pâu, đô sâu ôm cò. Cát mọc chìa mân nụ. Mùi prùi chong rùa, mùi prùi chong lọ. Pì ni chia thông. Viên nôm oi cro, chăm chia đom nò, to chia tùm nục. Mình ủng mì dịt mình bần. Côn nâu khá nhóm chân, bố mạ đai ô bục. Phơ srai mình trâu, miên srâu chùm rục. Côn ơi chăm tục, ni mục mê cro. Mê mê chia thông, công lo cro mông, xe lẹ bẹ chong lọ. Bà bàn bạp khmau, thà nâu bạp sò. Tớp cron on cro, trọ đo chong thang. Cô lạp nô cô, rừng rứt cao chào, tràn lạng, bìa rừng cô ớt, chát mạng, cô đá giang sàng, chai ra hạch nâu đầy. Bạc chai ớ tư, bồ mô nụ ai lâu, ô tạ bát chong rầy. Chết khmai prai phết, cô lết cô lầy, cô lạc sạch say, sọp sạch nìa nìa. Chết khmai prai khô, srei khlang phơ pro. Bảo khai thuở chúa, dọc bà đầy bà bùn, mình sqoal mình mìa. Bọn tiên ca nghìa, cặp khní ạch kreng. Là ngùng rực thuở chê, cô chôn trọt đọc xe, bảo đọc này. Sray bè ao khlây, bảo bè ao vèn. Sa rong hìa kèn, thuở anh nhạc kruan. Căn chất xây hạ lô, xe tâm nâng cô, chạ hô loan loan. Rọc xì mùi thang ngay, chọn bán mùi buồn. Bò cô chôl muồn, chạc cắp chọp cục. Rì lỡ bánh bìa bào. Tràn tư chia chào, bò ca ham tục. Chô côn bò giặt, bò giáo tàu mục. Chăm chia tùm nục, đồng nọ côn chào. Nẹ công bò hê, rìa chà nì rà tê. Công chặt chanh tư, rìa chà an nật. Không bật bò đào. Công lộp là ngôn khlau, thao phao trô côl. Bà giặt kreng cro. Phlâu chú bạp lo lo, nẹ khom pro môl. Phlâu viết ạc rõ, nẹ công đào chôl. Hào phlâu mần sruôl, lông phót công nịch. Đào phlâu con đàl. Sro lanh snat snal, chư chá đòi bứt. Mẹ phòl sal tiền, chiên chôl oi chịt. Dột thua chìa mật, mần ắt ẩm pơ. Mình ủng mình nhạc tràn chào. Tràn khá miên kê cao. Chư khá miên kê mơ. Slap ớt kê prui. Kê chuối tăng sơ. Mình đã làng lờ. Chờ mò cho kraum. Con chào srei srei. Krom bom sao kchay. Phương krao đọt chất. Đào hơi bạp tiệt. Ca khăn krao. Thơ ôi chất sao mòn. Đào krao hai. Krao vòl krao vai. Tốt đếch rưu ổng côi có mình chia sốc đài. Này cứ chia phương khăn ông. À sài nâng chết nà cát làng rô mạnh đốt nơi chết nu. Đốt phương à sài nâng ổ nà chai làng.
ក៏រមែងដុតកំទេចនៅអស់នោះដូច្នោះឯងភ្លើងគឺសេចក្តីក្រោតនេះបើមិនចេះពន្លត់វាទេវានឹងឆេះឲ្យក្តៅជានិច្ចរឿយៗតទៅបើពន្លត់បានក៏ត្រជាក់សប្បាយដេកនៅជាសុខអ្នកណាស្អប់ខ្ពើមយើងក៏ស្រេចតែគេទៅព្រោះការស្អប់ខ្ពើមបានទំលាយនៅសុខភាពផ្លូវកាយជាពិសេសផ្លូវចិត្តរបស់គេស្រេចទៅហើយ យើងមិនត្រូវស្អប់ត្រឡប់តបវិញឡើយការស្អប់ត្រឡប់តបគឺជាការទៅបន្តភ្លើងពីគេយកមកដុតខ្លួនឯងភ្លើងក្រោតដុតចិត្តក្តៅហើយបាបទៀតការខឹងក្រោតធ្វើឲ្យចិត្តសៅមងក្តៅក្រហាយក្រវល់ក្រវាយទោះដេកឬអង្គុយក៏មិនជាសុខដែរនេះគឺជាភ្លើងក្នុង អាស្រ័យនឹងចេតនាកើតឡើងរមែងដុតនៅចិត្តនោះដោយភ្លើងអាស្រ័យនឹងអស់ណាឆេះឡើងក៏រមែងដុតកំទេចនៅអស់នោះដូច្នោះឯងភ្លើងគឺសេចក្តីក្រោតនេះបើមិនចេះពន្លត់វាទេវានឹងឆេះឲ្យក្តៅជានិច្ចរឿយៗតទៅបើពន្លត់បានក៏ត្រជាក់សប្បាយដេកនៅជាសុខអ្នកណាស្អប់ខ្ពើមយើងក៏ស្រេចតែគេទៅ ព្រោះការស្អប់ខ្ពើមបានទំលាយនៅសុខភាពផ្លូវកាយជាពិសេសផ្លូវចិត្តរបស់គេស្រេចទៅហើយយើងមិនត្រូវស្អប់ត្រឡប់តបវិញឡើយការស្អប់ត្រឡប់តបគឺជាការទៅបន្តភ្លើងជីវិតគឺជាគុកធំនៅក្នុងគុកធំមានបន្ទប់តូចៗជាច្រើនក្នុងបន្ទប់ខ្លះមានការធ្វើទារុណកម្មអ្នកទោសដ៏ខ្លាំងក្លា បន្ទប់ខ្លះទៀតមានទារុណកម្មខ្សោយជាលំដាប់ជីវិតចាប់បដិសន្ធិជាការចូលបន្ទប់តូចក្នុងគុកធំឯការស្លាប់វាជាការត្រូវដោះផ្លាស់បន្ទប់ក្នុងគុកបំណោះក្រសែជីវិតក្នុងវដ្តសង្សារគឺជាគុកធំកងទុកទាំងពួងជាទារុណកម្មសត្វលោកជាប់គុកក្នុងជីវិតខ្លួនឯងអវិជ្ជាជាអ្នកគ្រប់គ្រងគុកតណ្ហាជាអ្នកចាប់ឧបាទានជាខ្នោះនិងជាសោកគុកកម្មជាអ្នកយាមជាអ្នកធ្វើទរណកម្មជាអ្នកឲ្យបាយនិងជាអ្នកផ្លាស់ប្ដូរបន្ទប់ឲ្យអ្នកទោសនៅពេលបានសម្រេចជាព្រះអរហន្តគឺជាពេលបាននៅសេចក្តីសម្រេចថាត្រូវចេញចាកគុកដល់ពេលព្រះអរហន្តចុតិគឺជាដំណើររួចផុតចាកគុកជាការរួចផុតរហូតជីវិតគឺជាឆាកល្ខោន អវិជ្ជាជាថៅកែលខោនតណ្ហាជាអ្នកជ្រើសរើសតួអង្គឧបាទានជាមេបំណុលកម្មជាអ្នកចាត់ចែងសាច់រឿងសត្វលោកសម្ដែងរឿងលខោនក្នុងឆាកជីវិតពលគឺតួអង្គខណ្ឌបញ្ចកៈប្រព្រឹត្តទៅក្នុងវត្តដាក់ទោះជាសម្ដែងធ្វើជាមនុស្សយ៉ាងណាឬទេវតាយ៉ាងម៉េចក៏ដោយគឺវាគ្រាន់តែជាសាច់រឿងប៉ុណ្ណោះ អ្នកសម្ដែងត្រូវដោសាច់រឿងជីវិតតាមការចាត់ចែងរបស់កម្មម្ដងធ្វើនេះម្ដងធ្វើនោះវាគ្រាន់តែជារឿងបញ្ញត្តិក្នុងរោងលខោនជីវិតប៉ុណ្្នឹងឯងតាមពិតបរមត្ថធម៌រហូតសង្សារវត្តពុំមែនជាសត្វបុគ្គលឡើយរឿងរ៉ាវជីវិតគ្រប់បែបយ៉ាងមាននៅតែក្នុងគំនិតប៉ុណ្ណោះជីវិតគឺជានគរមច្ចុរាជ យើងស្វែងរកអិសរភាពនៃជីវិតប៉ុន្តែកាលផុតចាករឿងមួយបានហើយយើងក៏ជាប់ជំពាក់ក្នុងរឿងក្នុងអារម្មណ៍មួយផ្សេងទៀតយើងសម្លឹងមើលជីវិតដោយសេចក្តីប្រមាទនិងដោយសេចក្តីត្រេកត្រអាលព្រោះមានរបស់លួងលោមចិត្តជាច្រើនយើងមិនបានគិតថាយើងដែលត្រេកត្រអាលភ្លើតភ្លើនក្នុងជីវិតវាជាការលោតទម្លាក់ជ្រោះ ឬដោយជានាយព្រានជីករណ្ដៅសម្រាប់ចាប់សត្វនោះឡើយប្រារព្ភវិដូរភៈក្នុងពុព្ភវៈប្រគាថាធម្មបទព្រះអង្គទ្រង់ត្រាស់ថាពុព្ភានិហេវៈបច្ចេនន្តੰភ្យាសត្តមនៈសੰនរੰសត្តੰគាមੰមហោខោវៈមច្ចុអាទាយកេចតិមច្ចុរាជគឺសេចក្តីស្លាប់ រមែងអូសទាញយកនៅអ្នករជនដែលមានចិត្តជាប់ចំពាក់ក្នុងអារម្មណ៍ផ្សេងៗជាអ្នកកំពុងតែជ្រើសរើសយកកម្រងផ្កាគឺបញ្ចកាមគុណទៅដូចជាទឹកចំនួនដ៏ធំដែលគួរយកអ្នកស្រុកកំពុងដេកលក់ទៅដូច្នោះឯងជីវិតគឺជាអ្នកចិញ្ចឹមខេតកៈសត្វលោកត្រូវការភាពមាំទាំក្នុងជីវិត
ប្រាថ្នាការរួចផុតពីវិបត្តិភយន្តរាយទាំងពួងព្រោះហេតុដូច្នេះទើបមនុស្សយើងមិនត្រូវបៀតបៀនដល់សត្វលោកឡើយមនុស្សយើងស្វែងរកគ្រឿងការពារជីវិតចាត់វិធានការគ្រប់បែបយ៉ាងតែក្នុងទីបំផុតត្រូវដេកស្លាប់ទាំងដែលអ្នកការពារនិងគ្រឿងធានាអាយុជីវិតនៅចិត្តទាំងអស់នេះព្រោះបញ្ញខន្ធជាឃាតកៈជាអ្នកសម្លាប់ផ្ដាច់ជីវិត ដែលជីវិតបានចិញ្ចឹមរហូតមកនឹងឯងព្រះមានព្រះភិយព្រះអង្គទ្រង់ត្រាស់សម្ដែងប្ររព្ធឧត្តរាធេរីក្នុងជរាវៈព្រះអង្គទ្រង់ត្រាស់សម្ដែងថាបរិច្ចណៈមិទាំងរូបੰរោគៈនធាំងបភ័ង្គគុណੰភេចតេពោតិសន្តេហោមរណន្តੰហេជីវិតੰរូបនេះក្រមគ្រាត្រត្រមហើយជាទីអាស្រ័យនៅនៃរោគ ជារបស់ដែលផុយរលួយកាយរបស់ខ្លួនជារបស់ដែលស្អុយគួរខ្ពើមរអើមនិងបែកធ្លាយព្រោះថាជីវិតនេះមានសេចក្តីស្លាប់ជាទីបំផុតជីវិតគឺពិតជាអនត្តាជីវិតគឺជាការប្រជុំព្រមដោយខណ្ឌទាំង5មានការសន្មតទៅតាមអត្តភាពភពភូមិកំណើតថាជាសត្វមនុស្សទេវតាមារព្រំ នៅក្នុងព្រះអធិកថាបដិសម្ភិទាមៈភង្គានុបស្សនាញាណនិទេសបានសម្ដែងបញ្ជាក់ច្បាស់លាស់ខន្ធានិរុច្ឆន្តិអ្នកចន្ទេអញ្ញោខន្ធានៈភេតោមរណន្តិវុច្ចតិទេសង្ខយ៉ាងបស្សតិអបមតោមនីវវិឆັງវជរេណយោនិសោខន្ធទាំងឡាយរមែងរលត់មិនមានអ្វីអ្វីដតី គឺมันមានសัตว์បុគ្គលការបែកធ្លាយនៃខណ្ឌលោកហៅថាមរណៈបុគ្គលมันប្រមាទឃើញការអស់ទៅនៃខណ្ឌទាំងនោះដោយយោនិសោមនសិការៈគឺការធ្វើទុកក្នុងចិត្តត្រូវតាមទំនងហេតុផលដូចជាងកែវមណីយកចិត្តទុកដាក់ចោះកែវមណីដោយកែវវិចរៈពេចដូច្នោះឯងជីវិតយើងចាំបាច់ត្រូវប្រើនៅគុណធម៌ មនុស្សក្រសម្បត្តិទ្រព្យពិតពិតជាមួយនឹងមនុស្សអ្នកមានទ្រព្យតែធ្វើខ្លួនដូចជាមនុស្សក្រនោះរមែងមានសភាពមិនដូចគ្នាមនុស្សក្រពិតមានទឹកមុខសៅមងមិនស្រស់បោះលៈឯចំណែកមនុស្សមានទ្រព្យតែធ្វើខ្លួនឲ្យដូចជាមនុស្សក្រព្រោះហេតុណាមួយនោះរមែងមានទឹកមុខភ្លឺថ្លាស្រស់បោះព្រោះនេះជាផ្នែកចិត្តចរូបគឺរូបកើតពីចិត្ត សេចក្តីខាងលើនេះយ៉ាងណាមនុស្សសាមញ្ញជាមួយនឹងអ្នកដែលមានចិត្តប្រសើរមានគុណធម៌ខ្ពង់ខ្ពស់នោះក៏យ៉ាងនោះដែរគឺជាអ្នកមានចិត្តប្រសើរមាននៅគុណធម៌ខ្ពង់ខ្ពស់សម្បីធ្វើខ្លួនដូចជាសាមញ្ញក៏មានសភាពមិនដូចគ្នាដែរដោយចំពោះនៅពេលដែលមានហេតុការណ៍កើតឡើងហើយត្រូវប្រើគុណធម៌គេរមែងប្រើបានទាន់ពេលដូចអ្នកមានទ្រព្យច្រើន រមែងប្រាត្របានទាន់ពេលដូច្នោះឯងມັນមិនមែនមានប្រាក់អាចបានអាចមាននៅអ្វីៗគ្រប់យ៉ាងនោះទេយើងមិនមែនមានប្រាក់អាចបានអាចមាននៅអ្វីៗគ្រប់យ៉ាងនោះទេដូចជាមិនចាស់មិនឈឺមិនស្លាប់មិនប្រត់ប្រាស់មិនមានអកុសលវិបាកមានតែកុសលវិបាកជាសុខតែម្យ៉ាងជាដើមប៉ុន្តែបើមានគុណធម៌ក្នុងចិត្តសន្តានផង សូមបីមិនមាននៅរបស់នោះនោះក៏សុខចិត្តដែរក្នុងជីវិតរាល់ថ្ងៃត្រូវប្រើប្រាស់គុណធម៌ច្រើនណាស់ទើបយើងបានសុខមានជាអាចដូចជាសេចក្តីអត់ធន់ក្នុងការរងចាំអត់ធន់ទទួលអនិច្ចារមទាំងពួងមានសេចក្តីសន្តោសចេះព្រមចេះល្មមមាននៅស្មារតីភ្លឺស្វាងនិងមាននៅបញ្ញាកាត់បងនៅសេចក្តីប្រាថ្នាផ្សេងៗ ដោយដឹងថាអ្វីៗមានហេតុទើបកើតឡើងអ្វីដែលมันមានព្រោះអត់ហេតុมันមែនចេះតែអន្តេសាបង្ខំចង់បាននោះឡើយជីវិតមានសិលខ្ពង់ខ្ពស់ឧត្តមសិលគឺជាគ្រឿងប្រដាប់យ៉ាងវិសេសរបស់មនុស្សទាំងឡាយសិលមានក្លិនក្រអូបផ្សាយទៅគ្រប់ទិសនិងសំគួរគ្រប់កាលសិលមានគុណអំណាចដ៏ខ្ពង់ខ្ពស់ ថាត់នៅក្នុងបុគ្គលណាបុគ្គលនោះមនុស្សនឹងទេវតាគួរគោរពបូជាសិលជាចិន្តាឡើងទៅកាន់ទេវលោក
Sell, chill by, no my band, some rachin, nung up in ye. Sell, chill plow, no my band, doll my hand, no go, good brand a pin. Sell, chill whom, brothers a tan, no sa, we are poti, but Jacob poti, nung summer, some poti yin. Sell, no my some rach, no robot, dial pratna, prep doi, cup of prick, rook out up, knong develope. Sell, chill clum sa, nai jewit. ព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងថាមនាលភិក្ខុទាំងឡាយបើអ្នកទាំងឡាយប្រាថ្នាថាអាត្មាអញក៏បីជាទីស្រឡាញ់ជាទីពេញចិត្តជាទីគោរពជាទីលើកតម្កើងនៃសព្រហ្មចារីទាំងឡាយអ្នកទាំងឡាយក៏បីធ្វើឲ្យបរិបូរក្នុងសិលទាំងឡាយចុះមនាលអានន្តកុសលសិលមានការមិនក្តៅក្រហាយជាប្រយោជន៍ សិលជាកុសលសម្បត្តិដ៏ខ្ពង់ខ្ពស់ក្រៃលែងព្រោះអ្នកមានសិលសំបីកើតក្នុងត្រកូលទាបក៏ជាពោជនីយបុគ្គលរបស់ក្សត្រមហាសាលជាដើមដែរសិលជាអិសរៈមិនទាសៈនៃកិលេសមានកិលេសនាំឲ្យសម្លាប់សត្វជាដើមសិលធ្វើឲ្យជីវិតមានតម្លៃសំបីរស់នៅមួយថ្ងៃក៏ប្រសើរជាងការរស់នៅអស់រយនៃឆ្នាំដែលអត់សិលដែរ សិលប្រសើរជាងសម្បត្តិទ្រព្យសិលប្រសើរជាងរូបសម្បត្តិព្រោះនាំមកនៅសេចក្តីជ្រះថ្លាដល់ជន់ទាំងពួងនិងព្រោះជរាភ្យាធិជាដើមក្របសង្កត់មិនបានសិលប្រសើរជាងវិមានប្រាសាទព្រោះនាំមកនៅការត្រជាក់ចិត្តពលគឺសិលជាវិមានប្រាសាទរបស់ចិត្តសិលប្រសើរជាងក្រមញាតព្រោះនាំឲ្យសម្រេចនៅសម្បត្តិខ្ពស់ខ្ពស់ ដែលពពួកញាតមិនអាចឲ្យសម្រេចទៅបានសិលប្រសើរជាងកងទ័ពមុនអាគមនិងថ្នាំវិសេសណានាទាំងអស់ក្នុងការរក្សាខ្លួនឲ្យថិតនៅក្នុងភាពជាមនុស្សពិតៗមិនឲ្យភាពជាមនុស្សក្នុងចិត្តវិនិច្ឆ័យសិលធ្វើឲ្យអ្នកមានសិលបានជាទីពឹងនៃខ្លួនឯងសិលរមែងរក្សាអ្នកមានសិលក្រៃលែងជាងមេត្តារក្សាបុត្រ នឹងក្រៃលែងជាងទេវតារក្សាមនុស្សលោកជីវិតរស់នៅត្រូវប្រយ័ត្នសម្ដីទោះបីជាជឿថារឿងនោះពិតក៏មិនគួរនិយាយជារឿយៗពេកឡើយគួររំពឹងកិតដល់ប្រយោជន៍ដែលនឹងបានសម្រេចទាំងពីរផ្នែកគឺទាំងផ្នែកយើងអ្នកនិយាយផងទាំងផ្នែកអ្នកស្ដាប់ផងបើឃើញថាមិនមានប្រយោជន៍ទេនៅមាត់ស្ងៀមវិញល្អជាង ទោះបីឃើញផ្ទាល់ភ្នែកខ្លួនឯងក៏មិនចេះតែនិយាយទៅដែរត្រូវមើលកលៈទេសៈនិងមនុស្សដែលយើងនិយាយជាមួយផងតើជាមនុស្សបែបណាហើយដែលសំខាន់គឺប្រយោជន៍នឹងឯងបើមិនដូច្នោះទេវានឹងខាតពេលទៅទៅទេទៅទេនឹងជាទោសដល់ខ្លួនឯងទៀតផងដោយចំពោះដោយយ៉ាងក្រៃលែងនោះគឺរបស់ដែលយើងបានដឹងនោះវាជាសេចក្តីអាក្រក់របស់អ្នកដទៃ ត្រូវតែប្រយ័ត្នមាត់ឲ្យមែនតែននោះទើបយើងរស់នៅបាននៅសេចក្តីសុខជឿលើល្អជាមង្គលជីវិតកម្មក្នុងអតីតសាងយើងមកក៏ពិតតែបុគ្គលដែលមានបញ្ញាដឹងការពិតនៃជីវិតអាចកែប្រែជីវិតរបស់ខ្លួនឲ្យល្អឡើងបានដោយសារការសាងនូវកម្មថ្មីឲ្យល្អប្រៀបដូចយើងចូលទៅក្នុងផ្ទះ ដែលគេបានសាងស្រេចហើយបើយើងមានការចេះដឹងនៅក្នុងរឿងសាងផ្ទះយើងអាចកាត់ឬបន្ថែមក្នុងកន្លែងដែលត្រូវធ្វើកែខៃកន្លែងដែលខ្វះខាតឲ្យល្អឡើងតាមសេចក្តីត្រូវការរបស់យើងរឿងរបស់ជីវិតក៏ដូចគ្នាដែរពិតមែនតែកម្មក្នុងអតីតបានសាងមកប៉ុន្តែយើងអាចកែខៃបានដោយអាស្រ័យការចេះដឹងក្នុងរឿងជីវិតដូចបានបញ្ជាក់ហើយថា សេចក្តីល្អគឺជារស្មីនៃជីវិតដូច្នេះមនុស្សយើងត្រូវតែមានជំនឿជឿជាក់លើសេចក្តីល្អក្នុងការកសាងខ្លួនមិនត្រូវអស់សង្ឃឹមឬរួញរារួញថយនៅក្នុងជីវិតឡើយដឹងការពិតហើយអាចទ្រាំបានអ្វីៗសុទ្ធតែមានការពិតប្រចាំតួសភាវៈខ្លួនឯងមានហេតុផលនិងមានការកំណត់ត្រឹមត្រូវ យើងត្រូវសិក្សាការពិតដើម្បីប្រយោជន៍ដល់ក្រៃលែងដែលជាការមិនមានទុកតាមផ្លូវចិត្តក្នុងជីវិតប្រចាំថ្ងៃ
Cal bà đăng ca bật, rồi mà anh miên sẽ cái đây ọt trọm. Rư trọm bàn đòi mình lục bạc không chặt lại. Đồ chìa ca hà xâm phút ôi ngụt, đam tức ôi bố chìa đàm. Sau tài trâu rong chăm, bố miên bèl về lìa rồi bỏ vì. À vay à vay, tiết chân nà không chịu vật. Đại dương trời tài rõ chê rong chăm nâu phòl xâm rạch nụ. Đòi mình à chê tài bằng khom bàn lại. Xôm công phê thà. Away đã cạo lang sọt tay miên ca bật knong clon anh. Miên hai miên paul trump trời. Cạo đăng cho ba hai ai tụ tụ yog ban đòi smart a day. Trom ban prom tiang mân pro kia pro can tiệp pong. Đăng thang ngon ngất trâu rock pro tip. Cạo bập hiệp ngon ngất cứ out với chia nơi tay crops and cot chi vật. Cạo pro pret bật chia nâu miên khó. Công hô đại cát lãng đòi phiếp ngôn ngực nụ anh. Thôi ao chì vật ở rất tài sao mong tham thờ tiệt. Bịp đôi mà nụ đại đào khăn ông tì ngôn ngực. Rồi mà anh plot plan đùa bọc bàn đòi nghì. Cát bỡ đùa nôm ôi bà lạ. Rư cửa thân nạc bạc đầy bạc chừng. Thôi ôi riêng cài sao mong rư trột trốn đôi chân ông anh. Cao nụ hà sao kệ miên năn tô. Nạch chăng bạc chạy lị tao sạ tệ. Anh thẻ ca rè nẹ ao nạ thịa. Bạ tì bằng nẹ kẹo vế sạ thạ. Cá bà lô cỡ sao nửa vi. Trâu phlơng miên rìa kẹo chế đàm. Chê trò lôm chế nịch. Mà đạch con nẹ sao. Mà đạch con nẹ trê trò a tàu bàn. Nẹ tăng lai trâu ngừng ngật. Cứ ao vị chìa ruộp rật hai. Mà đạch lai co mần xoay ngọc bà tìp. Cứ bà nhà. Đám bay xích đầy sọc lâu chật. Trâu công sẵn khâm đôi tỏ từ. Công sẵn khâm ca dọc chất dọc thang bì nẹ đọt tây. Công sẵn khâm ca đại nẹ đọt tây trâu đăng côn rộ bọc luôn. Công sẵn khâm bịa xa xa nâng ca lợt đông ca ứng chế đàm. Công sẵn khâm ca đại nẹ ni. Tâu chia dân nu, nẹ nu mọc chia dân ni. Sẵn đàn mà nu mình đôi khỉa tê. Kê rô mê anh prop rết tờ tam sẵn đàn rộ bọc kê. Mình mê anh tam đại dân chọn bàn lai. Mà giang tiệt, sát lôc rùm anh tổ bật tờ tam cam riêng riêng luôn. Trâu bạ đệ bát đối tỏ từ. Các bần thôi xích đầy trâu ca rộ bọc luôn. Ôi nâu xo trâm ta rộ bọc đại trăm bạch bật bật. Mà nụ đài mần miên xích đầy trâu ca. Chiên nẹ miên bàn, chiên mần nụ đài miên ta rộ bọc tràn. Xoay rô ca chết đăng nâng xích đầy ngọc nông chì vật. Xoay rô ọc ca xâm rạp thơ xích đầy lọ. Nâng thơ sẽ đầy lỡ, ôi xóm lầm mồm nâng ọc cá đầy miền. Đồng nọ sài, bánh hà côn. Prè xa mà xàm bột trông tra xong đáy nhóm bị bột bay bọc hết. Cứ ạ tệ chia tạ bột, ạ nụ chia tạ bột, nâng áo vẹ chia tạ bột. Đôi trông lợt dọc xa pram mộc chìa cường quá đôi tò tư. Ả tệ chia tạ bột, côn đã khuôn khu chương trò côn. Cứ ọc bục mạ đáy mình miền xa pram. Tại côn chìa nẹ miền xa pram. Anh nụ chia tạ bọt con đã xa mạng nâng trọc côn. Cứ ổ bụng mặt đài, miên xa lạm, hai con coi chia nẹ miên xa lạm phong đài. À vẹ chia tạ bọt con đã tiếp chiên trọc côn. Cứ ổ bụng mặt đài miên xa lạm. Tại con chia nẹ mần miên xa lạm. Ổ bụng mặt đài khăn ông xa máy bà chạy bọn đi miên chả nà. Đã kết khom tay bì ca rộc bạ tục oi con. Trâu ca oi con riêng bụng cài, riêng bàn cấp bù. Thuơ ca nghe xa lạ, miên kết tử dù. Bạn khai tràn, miền bàn, thù thiê, chia đàm. Mai âu đời tràn mình sâu dọc kết tục đại trong buộc cô nửa thua. Ôi miền khăn ông khuôn cô nửa tì. Là tập hòa có cư ca khó chất. Dùng bằng hồ tực phânê. Cát rốt xa xay bà sát. Tiếng đài công bùng. Tại miền bạn tràn nâng anh. Bánh hà chân châm côn khó khó buồn. Chết tà tam chất côn khăn ông phá lâu khó. Thân ông côn mình prôm ôi côn thua quay lại. Đôi miền mai, miền ư, rưu miền nẹ bầm ra. Thơ ai sạch sạch. Côn chong bàn ở vây có ai. Chong bàn prạ bò nà có tam chật côn cực giang. Côn có khai tự đôi chìa côn tê vật đà. Prat nà vây có bàn đôi chật. Chìa mần nụ xong quà luôn khăn. Bù cài chai prạ. Tai cài ca vây vây, mần bù cài lời. Đôi chá bò rán bàn bồ thà. Chơn mần chôn đầy. Rưu chôn ách môn mình biệt. Cá đại trâu nu cư xâm đào trọng bật đồ bật đá nâu côn ở thua.
ឬសីលធម៌ឲ្យកើតមានក្នុងខ្លួនកូនឬក្នុងចិត្តសន្តានរបស់កូននៅតូចតូចកាលកូនតូចមាននូវគុណធម៌ឬសីលធម៌ក្នុងចិត្តសន្តានហើយរមែងជាកូនកតញ្ញូមាននូវកតវេទិតាធម៌ចំពោះម៉ែឪគោរពនិងជឿស្ដាប់ដំបូន្មានរបស់មាតាបិតាធ្វើតែការងារល្អប្រសើរនាំមកនូវការរីកចម្រើនចិត្តឲ្យដល់មាតាបិតារាល់ពេលដែលនឹកឃើញដល់កូនតែបើកូនខ្វះខាតនូវគុណធម៌ឬសីលធម៌ហើយទោះបីមានការចេះដឹងក្នុងវិជ្ជាជីវៈខ្ពស់យ៉ាងណាក៏ដោយក៏មិនអាចជួយខ្លួនឲ្យរួចពីអាក្រក់បានដែរបើមិនប្រញាប់បណ្ដុះបណ្ដាលនូវសីលធម៌គុណធម៌ក្នុងចិត្តសន្តានរបស់កូនទុកតាំងតែពីកូននៅតូចទេឱកាសដែលកូននឹងបានទៅជាមនុស្សល្អនោះគឺពិតជាលំបាករកហើយតែលំបាករាល់ថ្ងៃតទៅទៀតព្រោះវិជ្ជាការខាងវត្ថុរិតតែចម្រើនចិត្តរបស់មនុស្សក្នុងលោករិតតែធ្លាក់ចុះចូលក្នុងការឃើញតែពីខ្លួនឯងកាន់តែជ្រៅទៅចិត្តសន្តានចេះតែកាចឡើងសាហាវឡើងដើមហេតុដែលសំខាន់គឺការប្រជែងគ្នាក្នុងរឿងវត្ថុសម្ភារៈម៉ែឪត្រូវចេញទៅរកប្រាក់រឿយៗហើយក៏អាចឃ្លាតឆ្ងាយពីកូនរឿយៗផងដែរដោយហេតុនេះរឿងមិត្តសម្លាញ់ទើបត្រូវបានជាបញ្ហាសំខាន់របស់កូនម៉ែឪដែលល្អរមែងមិនបណ្ដោយតាមចិត្តកូនក្នុងផ្លូវដែលខុសឡើយនៅពេលដែលដឹងថាកូនខុសហើយក៏បានដាស់តឿនពេលខ្លះជេរពេលខ្លះមានរហូតដល់វាយទៀតផងចំណែកមិត្តសម្លាញ់របស់កូនវិញមានតែពាក្យផ្អែមធ្វើអ្វីក៏បានស្រេចតែចិត្តមានតែសរសើរសំបីក្នុងផ្លូវខុសដូច្នេះតើត្រូវស្រឡាញ់មិត្តជាងម៉ែឪទៀតទៅមនុស្សយើងកាលបើស្រឡាញ់គ្នាហើយរមែងថ្នមចិត្តគ្នាថែមទាំងព្យាយាមធ្វើអ្វីៗតាមដែលមិត្តចូលចិត្តឬសំណូមពរចំណុចងងឹតឬចំណុចភ្លឺរបស់កូននៅត្រង់នេះឯងបើគប់ជាមួយមិត្តល្អក៏ជាសំណាងបុណ្យតែបើគប់ជាមួយមិត្តអាក្រក់ក៏នាំឲ្យខ្លួនវិនាសខូចអនាគតទំរាំតែដឹងខ្លួនវាហួសអស់ទៅហើយហេតុម្យ៉ាងទៀតដែលកូនកូនមិនមានការគោរពឬជឿស្ដាប់ម៉ែឪគឺព្រោះអាស្រ័យការប្រព្រឹត្តផ្ទាល់ខ្លួនរបស់មាតាបិតាដូចជាមិនបានឲ្យការកក់ក្ដៅដល់កូនឲ្យប្រាក់ចាយឲ្យបាយបរិភោគនិងអ្វីអ្វីទៀតក៏ពិតហើយប៉ុន្តែបានជាភ្លេចថាមនុស្សយើងមានទាំងកាយមានទាំងចិត្តការឲ្យនៅអាហារគួរឲ្យទាំងផ្លូវកាយទាំងផ្លូវចិត្តធ្វើខ្លួនជាគំរូមិនល្អលែងស្រីញៀនស្រាជាប់ល្បែងភ្នាល់រកស៊ីខុសច្បាប់តាមអំណាចខ្លាំងពេកខ្វះការពិនិត្យហេតុផលនៅពេលកូនធ្វើអ្វីខុសបន្តិចបន្តួចឬខុសធំក្រាន់ទៅនោះចេះតែជេរប្រតិចវាយទាត់ធាក់ប្រើអំណាចគំរាមកំហែងជាការឈ្នះកូនតាមផ្លូវកាយតែមិនអាចឈ្នះកូនតាមផ្លូវចិត្តឡើយការគ្រប់គ្រងល្អបំផុតគឺត្រូវគ្រប់គ្រងផ្លូវចិត្តស្រឡាញ់កូនតាមចិត្តខ្លួនពេកត្រូវការឲ្យកូនធ្វើយ៉ាងនេះយ៉ាងនោះដូចជាត្រូវរៀនមុខវិជ្ជានោះត្រូវធ្វើការងារនេះដូច្នេះជាដើមហាក់ដូចជាកូនមិនមានចិត្តមិនមានបេះដូងអ្វីខ្លួនឯងសោះអញ្ចឹងបង្ខំកូនតាមចិត្តខ្លួនឯងជាម៉ែជាឪពេកនាំឲ្យខូចមនោសញ្ចេតនាចំណុចមួយទៀតរអ៊ូរទាំច្រានពេកគ្រប់គ្នាមិនថាក្មេងឬចាស់រមែងមិនចូលចិត្តមនុស្សរងាំរងៅរអ៊ូរទាំឡើយអ្នកស្ដាប់មានការធុញទ្រាន់តែអ្នកពោលចូលចិត្តតែខ្លួនឯងឪពុកម្ដាយបើចង់ឲ្យកូនកូននៅចិត្តគួរតែប្រយ័ត្នត្រង់ចំណុចនេះចិញ្ចឹមកូនឲ្យខ្ជិលគឺខ្លាចកូនហត់នឿយខ្លាចកូនលំបាកម្លោះហើយអ្វីៗធ្វើជួសកូនគ្រប់យ៉ាងកូនធ្វើអ្វីៗខ្លួនឯងអត់កើតទាំងអស់ធំធំកំឡោះក្រមុំអស់ហើយបោកខោអាវខ្លួនឯងមិនស្អាតដាំបាយមិនឆ្អិនចូលក្នុងពាក្យចាស់ថាចិញ្ចឹមកូនមិនឲ្យធំមាតាបិតាមានកូនល្អនៅពេលដែលនឹកដល់រឿងកូនហើយក៏បានសប្បាយចិត្តនេះក៏ជាផលបុណ្យដែលមាតាបិតាបានធ្វើទុកមកមាតាបិតាមានកូនមិនល្អកូនកើតមកជាសត្រូវកើតមកបំផ្លាញបង្កតែទុកក្តៅក្រហាយមិនចេះចប់មិនចេះហើយនេះគឺមកអំពីអកុសលកម្មឲ្យផលរឿងដែលត្រូវយើងគួរសិក្សាអំពីជីវិត
ទទួលការពិតប្រឹងធ្វើល្អជាបន្តកុំឲ្យខូចចិត្តត្រូវយល់អំពីអកុសលវិបាកសម្បីតែព្រះសម្មាសម្ពុទ្ធក៏ទ្រង់ទទួលនៅអកុសលវិបាកដែរព្រះបាទពំពិសាជាព្រះអរិយបុគ្គលត្រូវទទួលផលបាបយ៉ាងខ្លាំងហើយក៏សោយទីបង្គត់ទៅដោយសារកូនជាអ្នកសម្លាប់កុំកិតប្រៀបធៀបថាកូនគេមិនដូចជាកូនយើងមនុស្សយើងរមែងប្រព្រឹត្តទៅតាមកម្មរៀងរៀងខ្លួនដូច្នេះតើឲ្យដូចគ្នាយ៉ាងម៉េចទៅបើអាចជ្រើសរើសបានគ្រប់គ្នាត្រូវជ្រើសរើសយកតែអ្វីៗដែលល្អគ្មានក្រគ្មានឈឺគ្មានកំណត់សត្វតិរិឆានជាដើមឡើយដំណោះស្រាយកតញ្ញុតាធម៌ជាភូមិឋានដ៏សំខាន់នៃគុណធម៌គ្រប់យ៉ាងផ្សេងទៀតនិងជាគ្រឿងសម្គាល់ថាជាមនុស្សល្អគួរបណ្ដោះបណ្ដាលឲ្យកើតមាននៅក្នុងចិត្តសន្តានរបស់កូនចិញ្ចឹមកូនដោយហេតុផលត្រូវតាមកូនក្នុងផ្លូវដែលត្រូវជំទាស់ក្នុងផ្លូវដែលខុសសរសើរក្នុងការងារល្អអប់រំជានិច្ចក្រានរំលឹកឲ្យបានច្បាស់ចំពោះកំហុសដែលកូនមានអាចដាក់ទណ្ឌកម្មបានក៏ដាក់ទៅបង្រៀនឲ្យកូនចេះប្រើគំនិតដូចជាការងារមុខនេតិជាដើមត្រូវបង្ហាត់ឲ្យកូនចេះប្រើគំនិតខ្លួនឯងដោយមិនចាំបាច់ចង្អុលប្រាប់គ្រប់មុខគ្រប់យ៉ាងនោះទេបង្រៀនឲ្យកូនចេះទទួលខុសត្រូវគឺការងារអ្វីៗដែលកូនបានធ្វើបើខុសត្រូវចេះទទួលសារភាពបើត្រូវចេះកែប្រែកុំឲ្យខុសដដែលដដែលការងារជាកិត្តិយសរបស់មនុស្សបើមានកំហុសត្រូវទុកជាគ្រូត្រូវចេះចិញ្ចឹមកូនឲ្យបានធំកុំព្យាយាមចិញ្ចឹមកូនឲ្យទឺព្រោះម៉ែឪមិនអាចចេះតែនៅតាមចិញ្ចឹមកូនរហូតមួយជីវិតកូននោះបានឡើយត្រូវតែជាគំរូល្អរបស់កូនកុំអនុវត្តតាមពាក្យដែលថាពុតគ្រូកុំត្រាប់ច្បាប់គ្រូឲ្យយកឲ្យសោះត្រូវស្រឡាញ់កូនដោយព្រមវិហារធម៌ឲ្យបានគ្រប់ទាំង4កុំស្ដែងចេញឲ្យកូនដឹងថាម៉ែឪស្រឡាញ់កូនមិនស្មើគ្នាជាអកតិគួររកឱកាសនាំកូនកូនទៅវត្តស្ដាប់ធម៌ឲ្យទានរក្សាសីលចម្រើនភាវនាតាមសមគួរជាពិសេសមុនកូនកេងត្រូវបង្ហាត់ឲ្យកូនកូនថ្វាយបង្គំព្រះសូត្រធម៌ថ្វាយបង្គំមាតាបិតាជានិច្ចត្រូវកុំភ្លេចថាយើងមានតួនាទីចិញ្ចឹមកូនឲ្យបានល្អហើយក៏កុំភ្លេចដែរថាបើគេមិនចេះស្រឡាញ់សេចក្តីល្អទេវាជាបាបគ្រោះរបស់គេពេលណាគេទទួលផលយូរយូរទៅគេនឹងរៀងចាលកុំព្រមអត់សិលខ្លួនឯងដោយព្រោះតែមុខរបរដើម្បីចិញ្ចឹមជីវិតខ្លួនកុំព្រមអត់សិលខ្លួនឯងដោយព្រោះតែមុខរបរដើម្បីចិញ្ចឹមជីវិតខ្លួននិងជីវិតកូនជាដើមឲ្យសោះសត្វកាត់មកហើយតែងស្លាប់ជាធម្មតាធ្វើការរកស៊ីអ្វីក៏ស្លាប់ដែរតែសូមឲ្យស្លាប់ជាមួយនឹងសិលព្រះតីព្រះអក្យសាវកព្រះសារីបុត្រទូលព្រះថាហេតុខ្ញុំព្រះករុណាមិនអាល័យមិនត្រេកអរនឹងវេទនា3សូមថ្វាយសេចក្តីដូច្នេះថាវេទនាទាំង3មិនទៀងទាត់កើតហើយប្រះព្រាត់គ្រប់វេលាទោះចិត្តបានសោយសុខវេទនាគង់ប្រែក្រំគ្រាជាទុកព្រួយព្រះពុទ្ធទទួលថាសាធុអ្នកមានអាយុពិតជាជួយការសោយអារម្មណ៍ឯណាមួយក្នុងលោកទុកព្រួយនឹងមានខ្លាំងការសោយវេទនាគ្រប់ប្រភេទយ៉ាងកញ្ចិវេទយិតាំងតាំងទុកខស្មន្តិទុកកើតខ្លាំងបើនៅពឹងអាងធัวលោកីចិត្តព្រះអរហន្តមិនញាប់ញ័រពេលជួបលោកធัวទាំង8លោកដាក់ចិត្តកាយដូចផែនដីទទួលគ្រប់អវយវ័យដែលមកដល់